ណូអឺឥឡូវខ្ញុំកំពុងស្ថិតនៅក្នុងហាងហេតុងហេតុងយើងណាគឺមានអ៊ីនធឺណិតហើយមកនេះគឺបានមកដល់ភ្លៀងសាកជាមួយនឹងមនុយថ្មីរបស់ហេតុងគឺកំពុងតែល្បីតែម្ដងដាំជ្រក់អញ្ចឹងចង់ដឹងថាដាំជ្រក់រសជាតិយ៉ាងណាហើយឆ្ងាញ់យ៉ាងណាមកភ្លក់ព្រោះខ្ញុំឥឡូវនេះគឺជាទឹកក្រឡុកណាទឹកក្រឡុកឆ្ងាញ់ប៉ុណ្ណឹងហើយវ៉ាវឥឡូវយើងមើលឃើញណានេះសត្វពងហ្មងឆៃពេកទៅដល់តាទេចាំដឹងឆ្ងាញ់ឆ្ងាញ់តែប្រសាមើលសិនអូខេអានេះគេញ៉ាំដោយយើងស្រូចអើយណាខ្ញុំរហូតដល់ខាងជួយអញមើលឲ្យហាមលេបទឹកមាត់ហ្នឹងឲ្យមិនចង់ញ៉ាំមកពីនេះខោចាទៀតយកវ៉ាវសត្វតែខ្លាំងហ្មងខ្ញុំញ៉ាំញ៉ៃតិចចឹងជ្រុះតិចទៀតអូយតាមើលហូតណាមករកដុល្លារដូរហ្នឹងខ្លាំងមែនតើអញ្ចឹងតែចង់មកភ្លក់ក្តាមជ្រក់នៅពេលនេះកុំភ្លេចមកភ្លក់ទាំងអស់គ្នាតម្លៃពិសេសហើយរសជាតិឆ្ងាញ់ទៀត